ជម្រាបសួរអ្នកទាំងអស់គ្នាអញ្ចឹងវីដេអូនៅក្នុងថ្ងៃនេះយើងនឹងមករៀនបង្កើតបទចម្រៀងAI ទាំងអស់គ្នាអញ្ចឹងអ្នកណាគេខ្លះស្គាល់ website Zono AI ហើយមានបញ្ហានៅពេលដែលចូលទៅបង្កើតបទចម្រៀងមុននឹងឈានទៅដល់ចំណុចលម្អិតខ្ញុំចង់ឲ្យអ្នកគ្នាស្ដាប់ភ្លេងមួយនេះដែលយើងបង្កើតនៅក្នុង Zono AI ថាតើព្រោះដែរអត់អញ្ចឹងចម្រៀងមុនហ្នឹងគឺជាប្រភេទចម្រៀង relax music ដែលជាទូទៅគេបង្កើតយូរមកហើយគេដាក់នៅក្នុង YouTube channel ដើម្បី monetize អញ្ចឹងដើម្បីកុំឲ្យខាតពេលយើងចូលទៅដល់ចំណុចបន្ទាប់គឺការយល់ដឹងសំខាន់មុនពេលយើងចាប់ផ្ដើមបង្កើតបទចម្រៀងឬក៏បទភ្លេងនៅក្នុង Zonoអញ្ចឹងនេះគឺជា website Zono AI Music អញ្ចឹង official website ហើយនៅក្នុងនោះចំណុចមួយដែលអ្នកទាំងគ្នាត្រូវដឹងតាក់ទងជាមួយនឹងZono AI ហ្នឹងគឺថា Zono AI គឺគេមានទាំងអស់មាន3គម្រោងដែលគម្រោងទី1គឺតាក់ទងជាមួយនឹងគេហៅថាគម្រោង free plan ហ្នឹងគឺអ្នកទាំងអស់គ្នាអាចបង្កើតចម្រៀងបានដោយមិនចាំបាច់មានន័យថា subscribe ជា member ប្រចាំខែហើយអ្នកនរគ្នាមាន credit ចំនួន50ក្នុងមួយថ្ងៃអញ្ចឹងនៅពេលដែលអ្នកនរគ្នាបង្កើតហើយអស់ស្អែកឡើងវានឹងឲ្យអ្នកនរគ្នា50ទៀតហើយមួយទៀតគឺតកតងជាមួយនឹងគម្រោង Pro Plan ដែលគម្រោង Pro Plan ហ្នឹងគឺតម្រូវឲ្យអ្នកនរគ្នាត្រូវបង់លុយបើសិនជាគិតជាខែក្នុងមួយខែ$10ប៉ុន្តែបើសិនជាបង់ជាឆ្នាំវានឹងចុះតម្លៃឲ្យអ្នកនរគ្នា20%ហើយមួយទៀតគឺតកតងជាមួយនឹង Premier Plan ហ្នឹងគឺក្នុងមួយខែ30អញ្ចឹងតកតងជាមួយនឹងលក្ខខណ្ឌផ្សេងភាពខុសគ្នារវាង Free Plan Pro Plan និង Premier Plan ហ្នឹងបែបមិនខ្លះហ្នឹងគឺវាមានបាន list down នៅខាងក្រោម plan នីមួយនឹងរួចហើយចាអ្វីដែលខ្ញុំចង់ highlight អ្នកនរគ្នាហ្នឹងគឺសិទ្ធិក្នុងការប្រើប្រាស់រវាងគម្រោងដែល free ជាមួយនឹងគម្រោងដែលគិតលុយអានេះយើង compare តា free plan ជាមួយនឹងpro account អញ្ចឹងតកតងជាមួយនឹងចំណុចសំខាន់នៅក្នុងភាពប្លែកគ្នាហ្នឹងគឺតកតងជាមួយនឹងរឿងកម្មសិទ្ធិបញ្ញានៅក្នុង Zono AI បើសិនជាអ្នកនរគ្នាប្រើគម្រោង free ជាទូទៅវាស័ក្តិសមចំពោះអ្នកនរគ្នាទៅតែរៀនបង្កើតដំបូងចង់សាក់លបងចង់ play around សិនដើម្បីដឹងពីរបៀបនៅក្នុងការប្រើប្រាស់ហើយចម្រៀងអ្នកនរគ្នាបង្កើតហ្នឹងគឺអ្នកនរគ្នាអាចទាញយកវាមកប្រើប្រាស់បានអ្នកនរគ្នាអាចប្រើប្រាស់ដូចជាយកទៅប្រើជាលក្ខណៈផ្ទាល់ខ្លួនឬក៏សម្រាប់គម្រោងរបស់អ្នកនរគ្នាបានប៉ុន្តែនៅពេលអ្នកនរគ្នា download បទចម្រៀងចេញពីអាគម្រោង free plan ហ្នឹងគឺអ្នកនរគ្នាអាចយកទៅរកលុយនៅក្នុងYouTube បានទេដោយសារតែវាអត់មានកម្មសិទ្ធិបញ្ញាដែលអនុញ្ញាតឲ្យអ្នកនរគ្នាប្រើប្រាស់វាបានហើយអ្នកនរគ្នាក៏អាចយកបទចម្រៀងហ្នឹងយកទៅលក់បន្តឬក៏ដាក់ដូចជានៅក្នុង distro អីដែរដោយឡែកបើសិនជាអ្នកនរគ្នា upgrade ហើយប្រើប្រាស់គម្រោង$10ក្នុងមួយខែអញ្ចឹងអ្នកនរគ្នាអាចបង្កើតនិងទាញយកមកប្រើបានទាំងគម្រោងផ្ទាល់ខ្លួនហើយមួយទៀតបើសិនជាអ្នកទាំងអស់គ្នាចង់រកលុយតាម YouTube អញ្ចឹងអា Pro Plan ហ្នឹងគឺជាបទពិសោធន៍គឺតកតងជាមួយនឹង YouTube គឺអាច monetize ចម្រៀងទាំងអស់ហ្នឹងបានហើយអ្នកនរគ្នាក៏អាចយកវាទៅដាក់នៅក្នុង distro ឬក៏លក់ផ្សេងទៀតដែរអញ្ចឹងអានេះគឺចំណុចនៃភាពខុសគ្នាដែលអ្នកនរគ្នាគួរតែដឹង
ចឹងសម្រាប់អ្នកដំបូងគឺបើសិនជាយើងគ្រាន់តែចង់ enjoy ធម្មតាបង្កើតចម្រៀងខ្លួនឯងស្ដាប់ធម្មតាទេអញ្ចឹងយើងអាចប្រើនៅក្នុងគម្រោង free ព្រោះដោយសារវាឲ្យ50 credit ក្នុងមួយថ្ងៃហើយវា renew ឲ្យយើងរៀងរាល់ថ្ងៃអញ្ចឹងវារៀងច្រើនដែរប៉ុន្តែបើសិនជាយើងមានគោលដៅជាក់លាក់យើងមាន talent យើងបង្កើតបទចម្រៀងហើយយើងចង់ប៉ុនលើ YouTube ហើយចង់រកលុយពីចម្រៀងទាំងអស់ហ្នឹងគឺវាតម្រូវឲ្យអ្នកនេះ upgrade យ៉ាងហោចណាស់ក៏អ្នកនរគ្នាត្រូវតែមានគណនី Pro account ដែរចាឥឡូវយើងចូលមកដល់ជំហានដែលអ្នកទាំងអស់គ្នាកំពុងរងចាំគឺការបង្កើតបទចម្រៀងជាមួយនឹង Suno AI អញ្ចឹងជាទូទៅមុនពេលដែលខ្ញុំចូលទៅបង្កើតចម្រៀងនៅក្នុង Suno ហ្នឹងគឺខ្ញុំត្រូវរៀបចំតាក់ទងជាមួយនឹង lyric ហើយបទចម្រៀងដែលខ្ញុំចង់បានហើយជាទូទៅគឺខ្ញុំសួរតាក់ទងជាមួយនឹង ChatGPT អញ្ចឹងខ្ញុំចូលទៅ ChatGPT ហ្នឹងទៅorder ឬក៏ហៅថាបញ្ជា ChatGPT ហ្នឹងឲ្យជួយទៅសេបបទចម្រៀងឲ្យខ្ញុំដែលបទចម្រៀងហ្នឹងគឺយើងមានពាក់ព័ន្ធជាមួយនឹងចំណងជើងហើយហេតុបទហ្នឹងគឺជាប្រភេទ set ឬក៏បែបម៉េចអញ្ចឹងខ្ញុំទៅ copy តាក់ទងជាមួយនឹងចំណុចអស់ហ្នឹងអញ្ចឹងយើងត្រឡប់មកផ្ទាំង Suno AI វិញអញ្ចឹងតាក់ទងជាមួយនឹងផ្ទាំង Suno ហ្នឹងគឺទី1គឺយើងត្រូវ copy ចំណងជើងបទចម្រៀងមុនហ្នឹងគឺយើងយកពី ChatGPT យើងមកផាសមក loud song hurt a little bit more បន្តមកទៀតយើង copy style អញ្ចឹងតកតងជាមួយនឹង style ហ្នឹងគឺយើង copy ពីដើមរហូតដល់ចប់ហើយយកមកផាសនៅក្នុងSuno ត្រង់ចំណុចstyle នេះយើង copy មកហើយយើងផាសវាបញ្ចូលបន្តមកទៀតយើងទៅ copy lyric ចឹង lyric ពី ChatGPT វាមានសរសេរមកឲ្យយើងអស់ហើយកន្លែងណា intro កន្លែងណា outro ចឹងយើង copy lyric ហ្នឹងពីដើមដល់ចប់យកមកដាក់ column lyric ចាអញ្ចឹងបន្តមកទៀតយើងចូលទៅមើលតាក់ទងជាមួយនឹងកន្លែង advanced option អញ្ចឹងកន្លែង advanced option ហ្នឹងគឺយើងត្រូវរើស female ឬក៏ male អញ្ចឹងបទចម្រៀងហ្នឹងខ្ញុំរើសយក male ហើយក្រោយមកទៀតគឺយើងមើលនៅមានខ្វះអីទៀតដែរអត់បើសិនជាអត់មានទេអាហ្នឹងយើងចុច create ចាអញ្ចឹងអស់ហើយអញ្ចឹងយើងចុចតាក់ទងជាមួយនឹងcreate ចាអញ្ចឹងពាក់ព័ន្ធជាមួយនឹងលទ្ធផលនៃបទចម្រៀងគឺ Suno នៅពេលដែលយើងបង្កើតបទចម្រៀងគឺវាតែងតែចេញចម្រៀងហ្នឹងឲ្យយើងពីបទឬក៏យើងហៅថាពី version ដើម្បីឲ្យយើងស្ដាប់អញ្ចឹងយើងអាចយកទាំងពីរឬក៏យើងអាចយកមួយក្នុងចំណោមពីរនឹងបានអញ្ចឹងឥឡូវនេះតកតងជាមួយនឹងការរងចាំអញ្ចឹងវាអាចចំណាយពេលមួយសន្ទុះដែរចឹងត្រង់ចំណុចនេះខ្ញុំក៏ចង់ highlight អ្នកនរគ្នាដែរពាក់ព័ន្ធជាមួយនឹងការបង្កើតបទភ្លេង Suno ចឹងមានខ្មែរយើងធ្វើបានច្រើនហើយអ្នកខ្លះគឺគាត់មិនមែនធ្វើតែបទចម្រៀងភាសាអង់គ្លេសហ្នឹងទេគឺគាត់ធ្វើទាំងបទចម្រៀងភាសាខ្មែរហើយគ្រាន់តែថាតកតងជាមួយនឹងការធ្វើបទចម្រៀងភាសាខ្មែរហ្នឹងគឺវាតម្រូវឲ្យមាន tool ជំនួយហើយយើងត្រូវទៅ add persona ដែលមានសលេងជាភាសាខ្មែរច្រៀងច្បាស់ហ្នឹងទៅបានវាច្រៀងច្បាស់ហើយអាហ្នឹងវារៀងស្មុគស្មាញបន្តិចដោយសារយើងត្រូវការ tool ជំនួយហើយ tool ហ្នឹងមានអ្នកទៅសេអញ្ចឹងខ្ញុំបានចូលរៀនតាក់ទងជាមួយនឹងបង្កើតបទចម្រៀង persona ហ្នឹងជាភាសាខ្មែរនឹងដែរតែអត់ទាន់ចេះទេព្រោះដោយសារខ្ញុំចង់ focus ទៅលើបទចម្រៀងភាសាអង់គ្លេសសិនណាអញ្ចឹងតកតងជាមួយនឹងភាសាអង់គ្លេសក៏ពិតក៏មានអ្នកសរសេរទូដែរចុះឥឡូវយើងមកស្ដាប់ទាំងអស់គ្នា The first snow falls like a memory
soft and sharp at the same time. I never noticed the lyrics before, how they lean into every word. Tonight they sound too honest, like secrets I never heard. Love songs hurt a little more tonight. Every promise feels too real. They sing about holding on for life, while I'm learning how to heal. Love songs hurt a little more tonight. I turn the volume down, then up, like pain might fade if it's quiet, but the melody knows my name and I don't fight it. Maybe it's okay to feel it all and not rush to be okay. If love comes back, I'll let it in, but not at the cost of who I am. Some wounds don't need fixing, they just need a hand to understand. So let the song play through the night. The first note falls like a memory, soft and sharp at the same time. អញ្ចឹងបានស្ដាប់ទាំងអស់គ្នាហើយតើតើជាមួយនឹងបទចម្រៀងដែលយើងបង្កើតនៅក្នុង Suno អញ្ចឹងអ្នកទាំងអស់គ្នាគិតថាវាព្រោះអត់ហើយអាចសាកល្បងខ្លួនឯងបានតើតើជាមួយនឹងការច្រៀងការបង្កើតបទចម្រៀងនឹងបានអញ្ចឹងវីដេអូខ្ញុំមានប៉ុណ្ណឹងហើយអញ្ចឹងខ្ញុំចង់ recap ត្រឡប់មកវិញឃើញមានសំណួរគ្នាយើងសួរដែរថាតើ Suno អាចបង្កើតបទចម្រៀងជាភាសាខ្មែរបានដែរឬក៏អត់ការចម្លើយគឺបាន ហើយគ្រាន់តែបើសិនជាយើងបង្កើតផ្ទាល់ទៅតាមលំនាំដែលជាភាសាអង់គ្លេសដូចដែលខ្ញុំបង្ហាញនៅក្នុងនេះហ្នឹងគឺSuno ច្រៀងខ្មែរអត់ច្បាស់ទេតែដោយសារតែអ្នកដែលគាត់អាចបង្កើតនៅក្នុង Suno បានហើយច្រៀងខ្មែរច្បាស់ហ្នឹងគឺដោយសារគាត់មាន tool នៅក្នុងការបង្កើតជា lyric ហើយគាត់មានទៅ add persona ដែលជាចម្រៀងឬក៏គេហៅថាសំឡេងដែលនិយាយភាសាខ្មែរច្បាស់អញ្ចឹងហើយបានចម្រៀងផងពួកគាត់ហ្នឹងគឺបង្កើតមកវាច្បាស់អញ្ចឹងបើសិនជាមានឱកាសក្រោយខ្ញុំនឹងអាចបង្ហាញទាក់ទងជាមួយនឹងការបង្កើតបទចម្រៀងជាភាសាខ្មែរតែថ្ងៃនេះយើងមានតែប៉ុណ្្នឹងទេអរគុណច្រើន